នោមមកឈួលមកក្តៅឈឺនៅពហុនោមអាសាលីងចកេះឈឺចកេះទឹកអូននៅលើថ្ងាសឬក៏បងមានបញ្ហានោមមកមានខ្ទុះមានឈាមនោមញឹកនោមញាប់ខុសប្រក្រតីណាបងប្អូនអាហ្នឹងពាក់ព័ន្ធជាមួយបញ្ហាជំងឺឆ្លងប្រភេទនៅជំងឺកាមរោគប្រមេះទឹកបាយចាហើយសម្រាប់បងខ្លះក៏មានរោគសញ្ញាដូចជាពាក់ព័ន្ធជាមួយបញ្ហាឡើងកទួលឡើងប្រងបែកប្រេះចុងលឹងឬក៏មានបញ្ហាគ្រាប់តូចតូចនៅលើប្រភេទរបស់យើងហ្នឹងចាអាហ្នឹងពាក់ព័ន្ធជាមួយបញ្ហាជំងឺកាមរោគប្រមេះស្វាយក្រាបពុកម៉ែបងប្អូនបើសិនជាមានបញ្ហានៃជំងឺហ្នឹងឬក៏កើតរោគសញ្ញាហ្នឹងបងអាចមកជាជាមួយថ្នាំខាងប្អូននេះយកទៅពិសាបានណាថ្នាំនេះជាប្រភេទថ្នាំខ្មែរផ្សំដោយលោកតារស់ស្រន់ថ្នាំនេះប្រើមួយដឹងមួយចាប់ពី3ថ្ងៃទៅ5ថ្ងៃគឺដឹងធូរដឹងអន់ហើយពាក់ព័ន្ធជាមួយបញ្ហាជំងឺកាមរោគប្រមេះទឹកបាយស្វាយក្រាបនោមមកមានខ្ទុះមានឈាមឈួលក្តៅឬក៏បងស្ត្រីមានបញ្ហារោគស្ត្រីធ្លាក់សលមាស់ធំក្លិនលាកទ្វារមាសធ្វើទុកដៃស្បូនធ្វើទុកដល់លំរងនោមនោមញឹកនោមក្តៅគឺពិសាជាដូចគ្នាសម្រាប់បងដែលមានបញ្ហាធ្លាក់សរ៉ាំរ៉ៃយូរខែឆ្នាំបង្កទៅជាបញ្ហាផ្សិតឬក៏បងមានបញ្ហាស្ងួតក្តៅនៅតំបន់ពិសេសរបស់យើងណាបងមកប្រើជាមួយថ្នាំនេះបានថ្នាំនេះហូបចាប់ពី3ថ្ងៃទៅ5ថ្ងៃដឹងធូរដឹងអន់ហើយបងហូបបានទាំងបរិះនិងស្ត្រីថ្នាំរបស់លោកតារស់ស្រន់គាត់មានបទពិសោធន៍នៃការផ្សំច្បាស់ទៅលើថ្នាំ40ឆ្នាំជាងហើយអញ្ចឹងបើសិនជាបងមានបញ្ហារោគឆ្លងពាក់ព័ន្ធជាមួយបញ្ហាជំងឺកាមរោគប្រមេះទឹកបាយប្រើជាមួយថ្នាំគេផ្សេងមកបានផលបងមកប្រើជាមួយថ្នាំខាងប្អូនបានអូនធានាគុណភាពជូនសំខាន់គឺហូបជាដាច់អត់សាររើមកវិញទេចំពោះថ្នាំរបស់លោកតារស់ស្រន់ចា៎។